សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំបាទផានីនៅក្នុងវីដេអូនេះខ្ញុំបានសូមធ្វើការឆ្លើយតបទៅនឹងខមមិនរបស់បងប្រុសម្នាក់ដែលគាត់បានសួរតេតងទៅនឹងកុំព្យូទ័ររបស់គាត់ដែលជួបនៅកម្មវិធីច្រើនតេតងនឹង Task Manager តើយើងត្រូវធ្វើដូចម្តេចបាទសូមបញ្ជាក់ឆ្លើយចំពោះការឆ្លើយតបទៅយឺតយ៉ាវចំពោះបង របារខាងក្រោមនេះហើយយើងគិតថា បាទតេតងកន្លែងស្តាតអាប់នេះកន្លែងស្តាតអាប់នេះបាទនៅពេលដែលយើងរ៉ានកុំព្យូទ័រគឺ បាទនេះឧទាហរណ៍ខាងលើនេះបាទនេះក៏គេកំពុងតែធ្វើការរិកកອດគឺវាបើកនេះក៏វាបើកនៅពេលដែលយើងដំណើរការកម្មវិធីនោះក៏ប៉ុន្តែនៅពេលដែលយើងស្តាតអាប់កុំព្យូទ័រដំបូងវានឹងលោតចូលយើងចូលទៅមើលស្តាតអាប់ត្រង់នេះបាទគឺកម្មវិធីមួយចំនួនគឺវានឹងរ៉ានអូតូដោយយើងអាចបានបើកវាទេឧទាហរណ៍ថាពួក Sky កម្មវិធី Creative Cloud Desktop ដែលខ្ញុំបានដំឡើងនៅលើកុំព្យូទ័ររបស់ខ្ញុំជាឧទាហរណ៍គឺវានឹងដំណើរការដោយអូតូមេតិកនៅក្នុងបែកក្រោនតែម្ដងដែលខ្ញុំបានធ្វើការ ตามธรรมดาយើងអាចបានបិទទេគឺវានឹងរ៉ានីងនៅក្នុងបែកក្រោនរបស់យើងបន្ទាប់ពីយើងធ្វើការដំឡើងឬក៏ប្រើបានធ្លាប់ប្រើប្រាស់នៅលើកុំព្យូទ័ររបស់យើងជាឧទាហរណ៍AWS Clean App នេះខ្ញុំធ្វើការបិទវាបាទយើងរៃគ្លិកលើវាយកDisable ក៏បានឬក៏យើងសិលេចលើវាបែបនេះហើយយើងយកDisable ខាងក្រោមនេះក៏បានដែរតោះមកវានឹងDisable បែបនេះពេលដែលយើងបើកកុំព្យូទ័ររបស់យើងគឺ Windows Security Notification Icon នេះគឺយើងអនុបាលវាឧទាហរណ៍ប្រភេទWindows តាមរយៈDisable វាចោលបាទDisable វាចោលទៅបើសិនជាកុំព្យូទ័របងប្អូនគ្នាជួបប្រទះនឹងបញ្ហាយឺតយ៉ាវអាចជួបមកបិទត្រង់Startup នេះក៏បានហើយមួយទៀតអ្នកនរគ្នាគួរតែចូលទៅកាន់Setting មួយទៀតបាទចុច Start ចូលទៅកាន់Setting ហើយចូលទៅកាន់Privacy បាទបន្ទាប់មកយើងស្វែងរកពាក្យថាBackground App Telegram desktop ពេលយើងប្រើហើយពេលយើងបិទវាហើយវាអាចនៅក្នុង run in background ទោះបីជាឧទាហរណ៍ថាខ្ញុំបើក Telegram មួយបាទគឺវាពិសេសបែបនេះពេលយើងបើក Telegram រួចហើយយើងចុចបិទ Telegram វិញបាទចុចបិទ Telegram វិញប៉ុន្តែកម្មវិធីនោះអត់បានបិទទាំងស្រុងទេយើងក៏លេចចូលមកកាន់ខាងក្រោមនេះ show hidden hidden icon នេះយើងនឹងឃើញ Telegram បាទនេះ Telegram
desktop គឺ វា បាន បិទ auto ទេ អញ្ចឹង ហើយ យើង អាច right click លើ Telegram ឬ កម្មវិធី ហ្នឹង click ម្ដង ទៀត មិន វា បិទ នេះ ចំពោះ app ដែល យើង អនុញ្ញាត ឲ្យ វា run ពេល យើង បើក វា ប្រើ ប្រាស់ ហើយ យើង បិទ វា គឺ វា នៅ ជាប់ in background អញ្ចឹង ហើយ បើ យើង មិន ចង់ ឲ្យ វា slow down ឬ ក៏ មាន app រញ៉េ រញ៉ៃ ច្រើន នោះ ទេ យើង អាច turn off វា បែប នេះ turn off វា បែប នេះ ពេល យើង បើក កម្មវិធី នោះ ហើយ យើង បិទ ហើយ វា អាច run in background ទៀត ទេ នេះ ក៏ ជា វិធី សាស្ត្រ មួយ ដែល យើង អាច កុំ ឲ្យ មាន text signature ឬ ក៏ app run ក្នុង background ច្រើន ដែល ធ្វើ ឲ្យ computer យើង អាច slow down បាន ផង ដែរ តែ បើ មិន ជា slow down ទេ យើង គួរ តែ បើក ទៅ ពេល ខ្លះ យើង ត្រូវ ប្រើ ប្រាស់ វា ឡើង វិញ ឬ ក៏ វា ត្រូវ បង្ហាញ notification load ឲ្យ យើង មើល ជា ប្រចាំ អញ្ចឹង បាន បាទ ខ្ញុំ សូម ឆ្លើយ ខ្លីៗ បែប នេះ ចំពោះ នឹង សំណួរ បង សង្ឃឹម ថា បង អាច ឆ្លើយ អាច ទទួល យក បាន ឬ ក៏ មាន បញ្ហា អ្វី ផ្សេងៗ បង អាច comment ខាង ក្រោម video នេះ បាន ខ្ញុំ នៅ រីករាយ ឆ្លើយ ជូន បងឬក៏ដូចអ្នកទាំងអស់គ្នាដែលគាត់មានចំណងតាក់ទងទៅនឹងកុំព្យូទ័រកណ្ដឹកខ្លីៗបែបនេះទៀតអរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាសូមជម្រាបលាយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាន